ស្សនិកជនជាទីមេត្រីព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងតារាចម្រៀង Suga ត្រូវបានគេដឹងថាក្លាយជាសមាជិកទី3របស់ក្រុម BTS ដែលចូលបំពេញកាតព្វកិច្ចយោធាបើយោងទៅតាមកាលវិភាគតារាចម្រៀងរូបនេះនឹងចូលបំពេញកាតព្វកិច្ចយោធារបស់ខ្លួននៅថ្ងៃទី22ខែកញ្ញាខាងមុខតារាចម្រៀង Suga សមាជិកក្រុម BTS ត្រូវបានរាយការណ៍មកថានឹងចូលបំពេញកាតព្វកិច្ចយោធានៅថ្ងៃទី22ខែមុខនេះប្រកាសនេះបានធ្វើឲ្យលោក Suga ដែលមានអាយុ30ឆ្នាំក្លាយជាសមាជិកទី3របស់ក្រុម BTS ដែលចូលបម្រើក្នុងជួរកងទ័ពបន្ទាប់ពីលោក Jin និង Jae-hope នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Straits Times នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2023មន្តដូចជានឹងជាហប់ទេកាសែតកូរ៉េខាងត្បូងយុនហាប់បានរាយការណ៍ថាស៊ូហ្កាទំនងជាមិនបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងជួរកងទ័ពដោយបរោះដតីឡើយដោយសារតែបញ្ហាសុខភាពដែលមូលហេតុនេះគឺអាចបណ្ដាលមកពីការវះកាត់របស់លោកដែលបានឆ្លងកាត់កាលពីឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃអាទិត្យកន្លងទៅនេះដោយផលិតកម្ម Big Hit គឺបានជំរុញឲ្យអ្នកគាំទ្រ BTSគំទៅកន្លែងបំពេញកាតព្វកិច្ចរបស់ Suga ជាញឹកញាប់អំឡុងពេលលោកចូលបម្រើកាតព្វកិច្ចយោធាគួរជម្រាបថា Suga គឺជាសមាជិកទី3របស់ក្រុម BTS ដែលចូលបម្រើក្នុងជួរកងទ័ពបន្ទាប់ពី Jin វ័យ30ឆ្នាំដែលបានចូលក្នុងជួរកងទ័ពដំបូងគេកាលពីខែធ្នូឆ្នាំ2022និង Jae-hope វ័យ29ឆ្នាំជាសមាជិកទី2ដែលបានចូលបម្រើយោធានៅអំឡុងខែមេសាឆ្នាំ2023